ីថតរឆានប្រហែលទីថត20ថត33នាទីយើងផុសឲ្យបាន5វីដេអូខ្ញុំមិនថតទីមិនអស់មិនកើតអស់ដាក់ទៅសិនសិនបានទីយើងមកយើងថតទីធំដល់អស់ផនមកមើលមកតែពេញហើយបងមែនឡាមកសេរីកំសត់ហ៎ជួប3ដៃដល់មកនេះចុះចង់ខ្លាំងឃើញអញឃើញតែមេស្រីហើយកាយច្រើនហើយត្រេមមើលមេស្រីណាពុកទីណែណែអ្នកកាត់ធុងខោ3 4ដេកតែណាទេមេស្រីណាអូអាគាត់ហ្នឹងគាត់ទៅគាត់ហ្នឹងខ្លួនឯងទៅយកតែឈូរីតែទឹកឯងឯងតែធម្មតាទៅមកផ្លែទៅយកផងគាត់គុំឆ្លើយទៅអីខ្សែខាងហ្នឹងទៅទៅហ្នឹងមានប្រជិននឹងបាំងធ្វើហ្នឹងធ្វើហ្នឹងទៅមិនលឺតែចាំតែទៅកាពុយទៅពុកអា4នៅក្រៅធុងថ្ងៃមុនខ្ញុំទៅលើខែធ្វើហ្នឹងຕົកមួយហ៎ពួតហ៎កូនចាំអសុំប៉ាធនអាប៉ារ៉ាប៉ាប៉ាអូកោតុំវត្តនេះអូអូតុំអីទៅគូមកពីទីដល់